ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ជាមួយភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយប្រសិនបើមានវិធីដើម្បីឲ្យរួចចាក់ទុកដោយការចាក់ដោយលំពេងមួយថ្ងៃ300លំពេងណានឹងនិយាយត្រឹមតែមកឈឺចុកចាប់អត់ស្លាប់ញាតិញោមមួយថ្ងៃ300លំពេងព្រឹក100លំពេងថ្ងៃ100លំពេងល្ងាច100លំពេងហើយ100ឆ្នាំបើសិនបើមានវិធីហ្នឹងហើយអាចរួចចាក់ទុកបានណាអ្នកទាំងឡាយទៅឲ្យគេចាក់ទេណាបើសិនបើចាក់ដោយលំពេងហើយអាចរួចចាក់ទុកបានញាតិញោមឲ្យអ្នកទាំងឡាយហ្នឹងទៅឲ្យគេចាក់ទៅបើសិនបើអាចប៉ុន្តែវាអត់មានទេសូម្បីត្រឹមតែនៅក្នុងនរកតាមជាតិហ្នឹងវាហួសអំពីការចាក់ដោយលំពេងមួយថ្ងៃ300លំពេងហើយ100ឆ្នាំហ្នឹងទៀតណាដែលយើងធ្លាប់បានសិក្សាគម្ពីរដីកាមកជាពិសេសពាក្យទូនមានរបស់សត្វនរក4ពួកណាដែលញាតិញោមធ្លាប់បានឮណាដែលប្របាទប្រសេនតិកោសលឮសំឡេងសត្វនរកទាំង4ហ្នឹងស្រែកឮហើយឮតែ4ម៉ាត់ទៀតហ្នឹងហើយទុសៈអ្នកសោហ្នឹងហើយសត្វនរក4រូបហ្នឹងណាញាតិញោមថាមើលទុឥឡូវថាមួយទុសៈអ្នកសោហ្នឹងហើយហ្នឹងពាក្យសត្វនរកហ្នឹងស្រែកឮញាតិញោមប៉ុន្តែឮតែប្របាទប្រសេនតិកោសលទេពេលឮសំឡេងអញ្ចឹងឲ្យកំពុងផ្ទុំណាភ័យបដ ாய் ណាឧទាហរណ៍ថាញោមកំពុងតែគេងលក់ឲ្យឮសំឡេងស្រែកអីសន្ធប់ឲ្យចូលទៅជាអីខ្លាំងតក់ស្លុតភ័យហ្នឹងហើយសត្វនរកហ្នឹងស្រែកមិនមែនបំណងត្រឹមតែចេញមួយម៉ាត់អញ្ចឹងទេមានបំណងពោលគាថាប៉ុន្តែដោយអំណាចនៃការរងទុក្ខក្នុងលោហគមភីនរកហ្នឹងពោលបានតែមួយម៉ាត់ហ្នឹងឯងញាតិញោមណាលិចទៅក្នុងនរកនៅពេលដែលធ្លាក់ទៅក្នុងនរកហ្នឹងចូលទៅដល់មាត់រណ្ដៅមាត់ខ្ទះហ្នឹងពីមាត់រណ្ដៅរហូតដល់បាតខ្ទះហ្នឹង30000ឆ្នាំញាតិញោមជាមួយនឹងទឹកពុះហ្នឹងលិចទៅ30000ឆ្នាំហើយដែតឡើងមកវិញទម្រាំតែដល់មាត់ឆ្នាំងខាងលើមាត់ខ្ទះខាងលើហ្នឹង30000ឆ្នាំទៀតទើបបានពោលម្នាក់មួយម៉ាត់ហ្នឹងពោលលឺទុសៈអ្នកសោអញ្ចឹងព្រះជាលឺអញ្ចឹងភ័យណាទៅសួរបរោហិតថាមានរឿងអីចេះបរោហិតព្រាមអីទាំងឡាយហ្នឹងអត់ដឹងឯណាប៉ុន្តែជាអ្នកដែលខ្លាចអន់ណាធ្លាប់ខ្លួនឯងចេះកពីត្រៃវេទមកជាក់ច្បាស់ទុះទាយក្នុងរាជវាំងព្រះជាជឿទុកចិត្តដល់ពេលមានបញ្ហានេះព្រះជាសួរទៅអត់ដឹងគិតថាបើឆ្លើយតែអត់ដឹងវាអន់ណែខ្លួនឯងមិនច្បាស់ហើយឆ្លើយថាដឹងហ្នឹងល្អហើយញាតិញោមអត់ទេណាហ្នឹងហើយប្រាប់ព្រះជាថាសលេងនេះព្រះអង្គសលេងនេះគឺនាំអន្តរាយដល់ព្រះអង្គគ្រោះថ្នាក់ដល់ព្រះអង្គហើយអញ្ចឹងធ្វើមិនទៅព្រាមទាំងឡាយជួយខ្ញុំផងព្រះជាភ័យហ្នឹងធម្មតាទេញាតិញោមមនុស្សដែលអ្នកនៅមានកិលេសដោយអំណាចនៃជីវិតហ្នឹងអញ្ចឹងសុខចិត្តថាលះបង់អីក៏ដោយឲ្យតែបានរស់ហ្នឹងចង់រស់ប៉ុន្តែទៅជាបៀតបៀនសត្វដតីណ៎បរាហិតថាបើចង់រួចអំពីគ្រោះថ្នាក់លើកនេះត្រូវបូជាយ៉ាងហើយបូជាហ្នឹងធ្វើម៉េចយករបស់4មុខណា4មុខណាមានទារកមានសត្វគ្រប់ប្រភេទ4ប្រុសស្រីអីអញ្ចឹងទៅហើយញាតិញោមមើលចង់រស់ខ្លួនឯងហើយទៅបៀតបៀនសត្វដតីល្អដែរអត់ទេព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យអត្តានំឧបមង្កត្វាបានន័យថាឲ្យយកខ្លួនឯងនេះជាឧបមាខ្លួនឯងនេះស្រឡាញ់ជីវិតយ៉ាងណា
sát đợt tây nó có sở lanh chỉ vật đôi kia chẳng đây nhôm sở lanh chỉ vật đấy ủa bà mình sở lanh mình nằm pin cả bố đấy nè nè bà mình sở lanh mình liệt tàu thay liêng chiết pol ấy na đấy đó nè nè nhôm na class liêng chiết pol đăng luôn lực đáy mọ nè bà trong ai luôn ai như lúc bàn tay tự biệt biến sát đợt tây nè bàព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាអ្នកហេនយៈអ្នកខេតយេនៅពេលដែលដឹងខ្លួនឯងជាឧបមានេះសូមបីតែទៅសម្លាប់ផ្ទាល់ដៃក៏ដោយប្រើគេក៏ដោយក៏មិនគួរដែរញាតិញោមណាព្រះរាជាហ្នឹងប្រើគេឲ្យតែចាប់ដោយសារអាងអំណាចព្រះរាជានោះណាដល់ទៅពេលអញ្ចឹងទៅយ៉ាងម៉េចនាងម៉ោលិកាដែលជាភរិយាក្មេងណាប្រពន្ធក្មេងណាnè, bề chia nó là dục chặt chiên hái bàn niềng mò lại cá cùng quên đóp nhận không nàng ấy ghé bà nấu nông thó cái hào thập ra tại mình thò chấn niềng mò lại cá nó prap bề chia thà hay cho mấy con chấn cá chia bề chia mùi từng mút rồi nào à say bon chả rồi bọc luôn con tay mấy cái chảo là ngon mấy tàu chưa ấy buộc priêm từng ở năng chiến đạ pratna lệ mua là một trong liệp sạc ra đó nọព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងព្រះអង្គមានបញ្ញាចាក់ធ្លុះអីចុះមិនក៏មិនទៅរកព្រះអង្គពេលភ័យនឹកអត់នឹកឃើញព្រះពុទ្ធទេញាតិញោមណាពេលខ្លះយើងភ័យយើងដូចថាគិតអញ្ចឹងណាញាតិញោមធ្លាប់ភ័យដឹងហ่ะតែភ័យទៅបេះដូងហ្នឹងវាលោតខុសធម្មតាអរម៉ូនអាដ្រេណាលីនហ្នឹងវាជំរុញទៅឲ្យយើងហ្នឹងគិតអីមិនចាញ់ទេអញ្ចឹងព្រះរាជាហ្នឹងឮថាខ្លួនឯងហ្នឹងវិនាសដល់នៅសេចក្តីស្លាប់ដោយថាសារសម្លេងហ្នឹងភ័យដែររនឹកព្រះសម្មាសម្ពុទ្ធអត់ឃើញដល់ទៅពេលនាងម៉ាលិកាឆ្កឹះមកបន្តិចអញ្ចឹងទៅគាត់ថាអូដូចជាត្រឹមត្រូវមែនណោះអញ្ចឹងក៏បានទៅជួបព្រះសម្មាសម្ពុទ្ធប៉ុន្តែអត់តន់ឲ្យគេលេងមនុស្សលេងអីហ្នឹងទេណាដល់ពេលទៅជួបព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាសម្លេងនេះណាគឺជាការដាស់តឿនមហាបពិតទេហើយមហាបពិតក៏មិនមែនតែឮក្នុងជាតិហ្នឹងដែរណាកាលកើតនៅសម័យពុទ្ធកសបៈឮសម្លេងហ្នឹងដែរណាសម្លេងប៉ុន្មានម៉ាត់មិញញាតិញោម4ម៉ាត់ទុសាអ្នកសោពេលនោះព្រះសម្មាសម្ពុទ្ធហ្នឹងបានប្រាប់ព្រះរាជាថាមហាបពិតសម្លេងនេះគឺជាការដាស់តឿនទៅវិញណែតាមពិតសត្វនរកហ្នឹងមិនមែនមានបំណងពោលត្រឹមតែមួយម៉ាត់អញ្ចឹងទេមានបំណងចង់ពោលម្នាក់មកគាថាប៉ុន្តែវាអត់មានឱកាសគ្រាន់តែផុតដៅមកញាតិញោមអាមាត់ហ្នឹងវាផុតខ្ទះភ្លើងហ្នឹងពោលបានតែទុកមួយម៉ាត់ត្រូវលិចចុះទៅវិញហើយតម្រាំលិចចុះដល់បាតខ្ទះហ្នឹង 30000 ឆ្នាំណាឥឡូវរៀបរាប់បព្វកម្មរបស់សត្វនរកហ្នឹងមិនបានធ្លាក់ទៅក្នុងនរកសទ្ធិហ្នឹងជាសទ្ធិបុត្រទាំង4នាក់ញាតិញោមអត់ដែលធ្វើបុណ្យទេប្រព្រឹត្តបរតិរកកម្មសទ្ធិបុត្រទាំង4ហ្នឹងបរតិរកកម្មហ្នឹងអីគេញាតិញោមស្គាល់ទេបានន័យថាប៉ះពាល់ស្ត្រីដតីប៉ះពាល់ភរិយាអ្នកដតីហ្នឹងហើយគាត់ថាឲ្យតែខ្លួនឯងនេះមានលុយយកលុយឲ្យគេទៅគេព្រមតាមិនមែនតែចាប់បង្ខំណាគាត់អញ្ចឹងណាប៉ុន្តែមានណាស្ត្រីទាំងអស់នោះមានអ្នកហួងហែងរក្សាហ្នឹងហើយបើសិនបើគេមានស្វាមីគេមានស្វាមីគេអ្នកហួងហែងអញ្ចឹងមែនទេហើយដល់ពេលអ្នកអត់ស្វាមីមានម្ដាយឪពុកគេអ្នកឯងប្រើប្រាក់អ្វីក៏ដោយក៏ជាប់ទោសនៅក្នុងបរតិរកកម្មនឹងដែរហ្នឹងហើយពពុទ្ធត្រាស់ដឹងឡើងក្នុងលោកពនាមកសបៈហ្នឹងមានធ្វើបន់អីញាតិញោមចាយទ្របខ្ជះខ្ជាយដល់តែពេលស្លាប់ទៅអាយុមនុស្សសម័យហ្នឹងអាយុ 20000 ឆ្នាំញាតិញោមធ្លាក់ទៅក្នុងលោហៈគម្ភីនរកហ្នឹងតាំងពីធ្លាក់រហូតដល់ពេលបាននិយាយម្នាក់មួយម៉ាត់ហ្នឹង
60000 ឆ្នាំពេញបរិបូរតែម្ដងសត្វនរកទី1បានពោលពាក្យថាទុជីវតិមជីវមហាណាដែលយើងប្រើពាក្យថាទុខាងដើមហ្នឹងណាញាតិញោមទុហ្នឹងមកពីពាក្យថាទុជីវតិមជីវមហាយោសណោអ្នកតទាមសេណាវច្ចមាននេសុភោកេសុទីបាំងនីកម្មហអត្តណោបានន័យថាយើងទាំងឡាយនេះមានជីវិតដ៏អាក្រក់លាមកញាតិញោមសត្វនរកហ្នឹងវាតេះដៀលខ្លួនឯងណាញាតិញោមណាមានជីវិតអាក្រក់លាមកកាលដែលមានទ្រព្យហើយណាវច្ចមាននេសុភោកេសុកាលដែលមានទ្រព្យហើយមិនដែលឲ្យទៀនតលតែសោះណាព្រោះយល់ខុសណាមិនដែលឲ្យទៀនតលតែសោះហើយនៅពេលដែលមិនឲ្យទៀនហ្នឹងយ៉ាងម៉េចទីបាំងនីកម្មហអត្តណោបានន័យថាយើងមិនបានធ្វើទីពឹងរបស់ខ្លួនឡើយអត់បានធ្វើទីពឹងរបស់ខ្លួនឯងតាមរយៈទ្រព្យនេះទេញាតិញោមមានទ្រព្យប៉ុន្តែមិនចេះចាយវាយទ្រព្យដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាភោគៀងភិក្ខវេអសារង្សរមាទាតាពាំងមនាលភិក្ខុទាំងឡាយភោគៈសម្បត្តិទ្រព្យធនទាំងឡាយនេះជារបស់គ្មានក្លឹមអ្នកទាំងឡាយគួរកាន់យកទៅជារបស់មានក្លឹមវិញបានន័យថាឲ្យធ្វើទានណាឲ្យធ្វើទានទើបឈ្មោះថាជាការឆ្នៃទ្រព្យហ្នឹងឲ្យមានក្លឹមហើយដល់ពេលមានទ្រព្យមកអត់ដែលធ្វើទានមានញាតិញោមមើលណាទីប៉ាំងនីកម្មហអត្តណោมันបានធ្វើទីពឹងរបស់ខ្លួនឡើយតាមពិតទៅទ្រព្យដែលយើងឲ្យទៅជាទានហ្នឹងឈ្មោះថាជាការជញ្ជូនទ្រព្យចេញពីផ្ទះភ្លើងឆេះញាតិញោមរាល់ថ្ងៃមានដឹងថាក៏ភ្លើងកំពុងឆេះហ៎ញាតិញោមដឹងហ៎ហ្នឹងហើយឆេះអីខ្លះឆេះសក់សក់ហ្នឹងសឆេះថ្មិញធ្លាប់តែញញឹមទៅគេលងណាគេលងគេហែលមិនរួចឥឡូវញញឹមមិនទប់ហ្នឹងចៅខ្លាចទៀតបើណាព្រោះកន្លែងខ្លះវាបាក់ទៅចៅខ្លាចណាហើយឆេះស្បែកមុខកលមុនភ្លឺថ្លាណាដែលក្រោមថ្ងៃហ្នឹងឆ្លោះហើយដល់ពេលឥឡូវមិនទៅអូដូចផ្លូវជាតិលេខ2កាលមិនទាន់ធ្វើអញ្ចឹងបើហ្នឹងហើយអញ្ចឹងយើងកំពុងតែជញ្ជូនទ្រព្យចេញពីផ្ទះដែលកំពុងភ្លើងឆេះហ្នឹងហើយការជញ្ជូនទ្រព្យតាមរយៈការឲ្យទានហ្នឹងគឺជាការជញ្ជូនដោយល្អអញ្ចឹងសត្វនរកទី1ហ្នឹងចង់ប្រាប់ថាគេមិនបានធ្វើទីពឹងរបស់ខ្លួនតាមរយៈការឲ្យទានទេមានទ្រព្យគិតតែពីសបាយហ្នឹងសម្លេងទី1ណាញាតិញោមសម្លេងទី1ណាស្ដាប់បានទេបានហើយដល់ពេលព្រះសម្មាសម្ពុទ្ធប្រាប់ថាសត្វនរកទី2សម្លេងអីទី2មិញស័កហ្នឹងស័កហ្នឹងសត្វនរកហ្នឹងក៏ចង់ពោលមកគាថាដែរប៉ុន្តែពោលបានតែមួយម៉ាត់លិចចុះទៅដែរដោយសារអំណាចកម្មដែលត្រូវរងទុកនៅក្នុងនរកហ្នឹងពោលថាស័កហ្នឹងមកពីពាក្យថាសត្ថៃរសសហសានិបរិបន្នានិសព្វសោបានន័យថាយើងទាំងឡាយត្រូវចំអិននៅក្នុងនរកអស់60000ឆ្នាំពេញដោយសពគ្រប់មិនលើសមិនខ្វះណាពេញ60000ឆ្នាំហ្មងញាតិញោមណា60000ឆ្នាំយូរឲ្យឆាប់ញាតិញោមយូរដែរណាយូរមែនតើណាញាតិញោមខ្លះរស់នៅ100ឆ្នាំនេះដូចយូរដែរហើយចុះ60000ឆ្នាំញាតិញោមហេដូចឆាប់ដែរហ្នឹងណាហ្នឹងណាអញ្ចឹងសត្វនរកទី2ហ្នឹងពោលអញ្ចឹងថាសត្ថៃរសសហសានិបរិបន្នានិសព្វសោនិរយេមជ្ឈមានាណੰកតិអន្តោភវិសតិណាបានសេចក្តីថាយើងទាំងឡាយត្រូវភ្លើងឆេះនៅក្នុងនរក60000ឆ្នាំពេញគ្រប់ល្មមមិនលើសមិនខ្វះណាដោយសារហេតុអីញាតិញោមដោយសារអីមិញខាងដើមអត់បានធ្វើទានហើយប្រព្រឹត្ត
bạc bó côn của pôn kê nè nè sạt nắng viên là u chơi tha o nó cao na nó nâng miền ti bồng phật này sẽ cái đây tục nè sẽ cái đây tục nắng đôi chim mình nghe miền ti bồng phật này tam bật á của môi mơn năm đấy mến phật ở du của bó sạt ở ruộng năng này nè tâm đại ban mà đón nâng ấy cho đâu đại mà đón tiết nhận nhóm ớt đăng nè chẳng mày đấy miền đăng nè chẳng bàn tha ô chẳng ti bồng phật này sẽ cái đây tục là bà thà anh đi mình miền đó nè nắng săn ở độ ti pí để pol bịa thá xạ nâng ấy chứ săn ở độ ti 7 nè tụ sát nè nè lấy nè ti 7 nhận nhầm săn ở độ ti 7 nắng pol thà nạp thế on táo cụ táo on tàu bạn đệ nít sật tệ nè bạn đệ nít sật tệ tạ tia hết bạn cả tăng bà bắn mẹ tôi hành chắc mía rị sạ nâng dần nâng dần ở độ tị bấy á nâng đại bồ tha nạt thế on táo cụ tàu on tàu bà này tha tí bồng phót này sẽ cái đây tục rồi bỏ dương tàng lai nế mình miền lai nạt thế vợ nghi miền á nhận nhóm nè và sân bài dương rồi đâu không ở du khay Phật sát đăng pe là lia slap in chơi tới sao ấy vậy hay du khay bao dương đâu mà nhận nhóm nơi chặt buồn chặt prám á nắng dương đăng chẳng ấy sân ở rộ miền đăng á dương rồi ngay ti họ thà rồi nấu chặt chiến cái thà của anh chặt đào pe thợ birthday à nè nè birthday dùng na class tiêm birthday nè mà lầnนี้โยมตอนเตรียมเบอร์สเดย์บรรทมาเตรียมครูนไออย่าเฮ้ยจ้ะบรรทาธรรมาตัวมุนตัวโจรวมพ้องนะโยมนะนั่งไงกรรมวิธีทวนในวัดสมเปิลเมียนั่งไงมุกพระวิเฮียนั่งไงสมจูนเชื่อดำนั่งไงเฮ้ยนั่งไงจะมาเรียบเฮ้ยเมียนบาสกาเหมือนเนี่ยในวัดพนมดาวก็ท่าลมจ้าสลายระยนระบอบลมจ้านักแบบประเตยอย่างนาเฮ้ยกดส่วนจังáไปธรรมาธาตามธรรมดาเต้โยมประเตยบ้านนะอาจจะประเตยบ้านให้ธรรมาสัวตลอดตะวันให้เจ้าสลายระยนระบอบโยมอย่างไม่ได้กดหาขยมกันนะเมียนใส่กระไดซอกตามแบบเนี่ยเมียนกันเลยเปียลอยได้ด้วยโยมเนี่ยขยมกันนะเมียนใส่กระไดซอกตามแบบเนี่ยเมียนกันเลยไอ้กอดกอบานประตอเตียธาขยมกันนะสมปรับบอลลมจ่าให้ประสันบ่ขยมกันนะสลับลมจ่าในบนมาโจรวมพองไอ้ธรรมาไถแมนกับไอ้โยมถามแมนไอ้กอดบานประตอเตียธาปนท้ายประสันบ่ลมมาจ่ามันจังโจรวมไงบอลกันนะสลับเต้อาโจลไปใจอย่าให้กับบานได้ตอนเราใจกันแต่มาได้โยมฉลาดนั่นไงก็ถ้าเราตอนคันนั้นมันเราใจเนี้ยกันน่ะจังมาลมจ้าจังโจลบอลโจลให้มั้งตอนเราใจกันกดอาใจเลยเคยอย่างไรโยมฉลาดดอละนั่นไงน่ะจังทำไมจะมาเรียกบอลโยมมาให้ได้ป่ะนั่นไงน่ะจังเตะตรงนั่นไงเราบัดบางทีได้โยมตีบนก่อนบัดมาบางได้ป่ะนั่นไงดังบัดเจ๊บานเจ๊แต่ลดจังป่ะโดยได้จังป่ะนั่นไงจังปีระบอบสัตว์นรกตีใบนี่น่ะนัดให้อันเต้ากุเต้าอันเต้าปะเดนิสเตตะตีให้ปะกระตังป่าปังnè mẹ tôi hành chạ mê để sạ là đạp biện năng chưa tí bấm phốt nay sẽ cái đây tục tầng lái rồi bỏ dương mình miền lai tí bấm phốt nay sẽ cái đây tục miền mò pì nè tí bấm phốt nay sẽ cái đây tục mìnhประกอบlời mình biết nè đôi chiếc nhóm thất bất ca nô nhóm năng nè tầng lái ban thưa ba pin mình tục năng pi rồi bỏ sát nở rốt tí mán
tí bay đặt tương cái lạnh ná mình nhận nhóm cái lạnh thưa ba pính pính mình tục đời xa ba đó ạ bán tới lẹ nơi không ná lô hạ công phi nở ruộng nằng nè nơi không nở ruộng nằng chẳng dừng mơ thảo ý ấy cho ca soi tục không nở ruộng mình bên lên sao chứ nó nhận nhóm nè nở ruộng đài trâu soi tục mình miên trần lọt từ đòi phơn nhận nhóm nè ọt miên trần lọt hay xôm bay tại môi chùm riêng sọ đây mình miên đài một tha mình miên on đát phơn cứ ọt miên này đôi tê và toát rồi ngày này trắng nơi không ao về chơi mà ha nở ruộng miên sờ so pon đam thế nào bọc tụm lia bị chවෙin từ đam bị đam mới chවෙin bị lỡ từ crom từ lỡ nè slap hay card hay slap hay card hay slap nè thấy trâu cất tha toal tại pen đây đi rồi lia á bàn tê và toát nắng ai phật đồng phí nở ruộng năng bàn nhận nhầm hay pen đây ní cao na rồi lia lốp Obama tha pen đây ní ai kẹn nè tao chỉ năm rồi tao chỉ ai ba này bàn tay miên xịt đây Obama tha priệp đối bỏ ra mình nè vô bay đã đang vô từ ông el thmó chu thmó nhận nhóm đại miên cầm ra mùi dối buôn trùng mà dối nắng đọc vào mùi cả lồ nè mà rồi cho nắm cái vô từng el thmó nâng mặt đòn thì chu thmó nâng mặt đòn đỏ ráp na thmó nu sắc o ở nắng pen đây nắng có chmô tha ai tha chết ở lia vậy chết ở lia pen đây vậy về năng du ấy nhận nhóm thạch tù sạp dừng ai mà ngay rộp mày rộp toàn đón ấy nhá thạch tù sạp á thạch screen đó scroll cho scroll lần mà ngay đang bàn đón admin sạc thong hay cho tụm rom thmò phnom mà rồi cho năm bạn kia do spice đang từ chút hay to là lia thmò nâng ó bạn pen đây ní một thả lia đấy nó cana tới nhận nhóm dù na anh chẳng tê và toát nâng to là pen đây nâng rồi lia bạn rồi phật trả tục bàn mồm ẩm pí nở ruộng chẳng sẵn nở ruộng đấy bạn đặt tương dương tha ta ti bằng phật này tục nâng miền đai rư tế nó miền đấy miền bàn tay vía vì du na du na chẳng sẵn nở ruộng ti bay nâng đặt tương dương đời xa ca thưa ba pinh mình tục nâng ơi đai nòm oi tờ lẹ nâng không nở ruộng nâng hãy sẵn nở ruộng tí buồn tí buồn Paul tham mấy nhận nhầm sao nâng à sao nâng mau bị bịa thá sao hắn nu nạ y táo con thòa nè sao hắn nu nạ y táo con thòa vô ní là thiên nạ miên nụ xây nè việt tài nhú xây là xăm bà náo ca hà mỹ cụ sở lắng bẹ hùng nè lâu sạt nở ruộng tí buôn ấy để nhiệt nhôm qua bay tam đàn sẽ đạp bịa sạt nở ruộng tí buôn nâng tay sạt nở ruộng tí buôn nâng pôl nâng khăn này tha pro sân bà nhóm ruột cha ổng pi tin ấy ha nhận nhóm pro sân bà nhóm ruột cha ổng pi tin đi hơi ban từ cao chia mình nu lâu nít nhôm ban chia mình nu nữa bán đó nè ca ban cao chia mình nắng chia liệp và bột ra thay chia liệp á cái cháu mình nấu sát và để liệp hồ cả ban à tập hiệp chia mình nấu nấy cứ chia ca cò cứ chia riêng cầm rò nè chia riêng cầm rò cò cày nè chẳng là lâu nấy dương ban cao chia mình nấu hời bị ở bó sát nở ruộng tí buôn nắng pô tha sau hăng nôn nè ấy táo con thoa vô ní lật thiên nè miên nụ sầy pro sân bà nhóm ban cao chia mình lúc họ ban phật ổng pi ăn tập hiệp ní ha sàn ở độ đang chẳng thôi ấy vật ta nhiều ban đây tha nâng đáp bịa bây giờ bó sọp bờ đó xây là xăm pan nào bó rì bô đòi sờ nè ca hà mỹ cộ sở lăng và hùng ban đây tha hơi nhóm nâng thưa bọn này ban trơn sàn ở độ nắng á nhận nhóm cái tha bà sân bà ruột ổng pi nở ruộng nâng máu kê nâng chia diêm thưa bọn này ban trơn squal bịa bây giờ bó sọp bờ đó hơi chỉ nè bó rì bô đòi sờ nâng con đã bà sân bài
ហើយកាលណាបានដល់បើសិនបើនៅក្នុងនរកតំបានដែតមកម្ដងហ្នឹងមិនដឹងនៅប្រហែលដងទៀតញាតិញោមហើយឥឡូវយើងរស់នៅឡើងជាងោមែនទេរស់នៅជាងោហេតុអីបានជាធ្វើប្រហែសជាមួយនឹងអត្តភាពជាតិកំណើតនេះណាសត្វនរកហ្នឹងដូចជាការដាស់តឿនយើងអញ្ចឹងណាឥឡូវនេះយើងមានពេលវេលាបានន័យថាត្រូវជ្រៀកពេលខ្លះនៅមួយចៅអញ្ចឹងទៅជូនចៅទៅសាលាដាក់សាលាអន្តរជាតិហើយពេលតនេខ្លះទៀតស្ដាប់ធម៌នៅផ្ទះឥឡូវយើងបានស្ដាប់ពាក្យរបស់សត្វនរក4រូបសត្វនរកទី1គេថាដោយសារតែគេមិនបានធ្វើទានបាទហើយមានជីវិតដ៏អាក្រក់លាមកហ្នឹងព្រោះអត់បានធ្វើទានអីសោះហើយដល់ទៅពេលសត្វនរកទី2គេថាយ៉ាងម៉េចគេថាកម្មរបស់គេត្រូវចំអិននៅក្នុងនរកអស់60000ឆ្នាំដោយពេញល្មមមិនលើមិនខ្វះតើកាលណាណោះនឹងមានទីបំផុតនៃទុក្ខហើយដល់ទៅពេលសត្វនរកទី3ណាត់ថេអន្តោគុតោអន្តោនេះបានន័យថាទីបំផុតនៃសេចក្តីទុក្ខរបស់យើងមិនមានឡើយអត់មានទេមិនប្រកបតើកាលណាណោះបានអាចរួចចាក់ទុក្ខពីកន្លែងនេះបានហើយដល់ពេលសត្វនរកទី4តាក់ទងទៅនឹងប្រសិនបើយើងទាំងឡាយបានន័យថា4នាក់ហ្នឹងបានរួចផុតអំពីលោហៈគំភីនរកនេះខ្ញុំនឹងជាអ្នកដែលស្ដាប់ពាក្យពេចន៍របស់សពបរោះបានន័យថាធ្វើតាមពាក្យពេចន៍របស់សពបរោះជាអ្នកបរិបូរដោយសិលកាហាមិកុសលੰពហុងជាអ្នកដែលធ្វើបុណ្យកុសលឲ្យច្រើនចម្រើនបុណ្យនឹងឲ្យច្រើន